បាទឥឡូវនេះខ្ញុំបានបង្ហាញម៉ូតូបាញ់ឆ្នាំតែខ្ញុំយកមកបាទយកមកដាក់លាងម៉ូតូសាកមើលតួនេះគឺម៉ូតូផ្លោះហើយនិយាយនឹងកម្លាំងរបស់វាក៏វាមិនជាខ្លាំងណាស់ណាដែរប៉ុន្តែវាប្រភេទលក្ខណៈគ្រួសារអានេះខ្ញុំប្រើជាមួយភ្លើងម៉ាស៊ីនហើយបើយើងអត់ភ្លើងម៉ាស៊ីនយើងអាចប្រើមើលអាគុយបានគ្រាន់តែសំបែកកន្លែងដុំហ្នឹងសំបែកមកជាចាក់អាគុយវិញឥឡូវសូមទស្សនាវីដេអូទាំងអស់គ្នាបាទនេះគឺវាលក្ខណៈវាប៉ុណ្ណឹងទេវាអត់ជាខ្លាំងណាស់ណាទេបាទគឺវាលក្ខណៈមកល្មមវាលក្ខណៈគ្រួសារយើងបាញ់លក្ខណៈគ្រួសារទៅវាមិនអីទេបាទតែវាយើងច្បាច់ខ្លាំងគឺវាមូលបាទច្បាច់ខ្លាំងគឺវាទៅមូលតែវាយើងបន្ថយបន្ថយហ្នឹងគឺវាបែកផ្សេងវាមិនមែនជាខ្លាំងណាស់ណាបាទប៉ុន្តែវាជាប្រភេទលក្ខណៈគ្រួសារវាម្យ៉ាងដែរតែយើងបាញ់ច្បាច់វាមកបងប្អូនទស្សនាវីដេអូហ្នឹងក៏មើលតាមវីដេអូហ្នឹងហ่าអាហ្នឹងយើងអាចយកមកកែច្នៃជាម៉ូតូបាញ់ឆ្នាំបានបាទតាទឹកសប៊ូយបងហ่าបាទហើយនេះគឺជាកន្លែងច្រាស់មកច្រាស់ខ្ញុំដាក់ទឹកសប៊ូខ្ញុំដាក់ទឹកសប៊ូមានកន្លែងដាក់ទឹកសប៊ូបាទមកដាក់ទឹកសប៊ូនេះណាមូលមូលឡាក់ហ្នឹងឈប់លៀងលៀងហ្នឹងមានកន្លែងនេះអើដាក់ស្បូទីស្បូហ្នឹងសាន់ឡាយបាទវាប្រភេទលក្ខណៈគ្រួសារអស់ទឹកតិចគាត់ហ្នឹងវាអត់ទៅចប់ទឹកប៉ុន្មានទេដាក់មកពេញណាដាក់អស់ហើយយកណាឲ្យមើលផងអេប្រឡប់គេឥឡូវនេះកន្លែងដាក់ទឹកស្បូអានេះយើងដាក់សាន់ឡាយចូលមកដាក់អានេះដាក់សាន់ឡាយចូលយើងដាក់ស្បូម្សៅក៏បានអត់អីទេអាហ្នឹងគឺវាធ្លាក់ទៅហ្នឹងចាំបន្លប់គេដាក់គេមើលផងវាហើយដកដនអូមើលអូជាប់វាកន្លាំងកន្លាំងដកមកជាប់វាដកដូចសិនចូលយកអូអស់ស្បូហ្នឹងចូលដកដូចសិនដកដូចសិនដាក់ដូចសិននេះយើងស្ទប់អត់ជាប់បានណាដាក់ដូចវិញអានេះគឺ